ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពខ្ញុំបាទសូមជម្រាបសួរលោកយាយលោកតាពុកម៉ែមីមីងបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នានិងភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពអូខេគូតខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនាងខ្ញុំសូមជម្រាបសួរលោកយាយលោកតាពុកម៉ែមីមីងបងប្អូនជាទីគោរពស្រឡាញ់និងភ្ញៀវកិត្តិយសទាំងអស់ដល់ជាទីគោរពអូខេខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនាងខ្ញុំសូមជម្រាបសួរលោកយាយលោកតាពុកម៉ែមីមីងបងប្អូនជាទីគោរពស្រឡាញ់និងភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពយើងឈប់សិនហើយជួបបាទនាងខ្ញុំសូមជម្រាបសួរលោកយាយលោកតាពុកម៉ែញាមីងបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាអ្នកភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពករណីសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពខ្ញុំបាទសូមខ្ញុំបាទជម្រាបសួរលោកយាយលោកតាពុកម៉ែមីមីងបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាអ្នកភ្ញៀវកិត្តិយសទាំងអស់ដោយសេចក្តីគោរពអូខេខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនាងខ្ញុំសូមជម្រាបសួរលោកលោកតាពុកម៉ែមីមីងបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នានិងភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនាងខ្ញុំសូមជម្រាបសួរលោកយាយលោកតាពុកម៉ែមីមីងបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នា